ហើយនាងហ្នឹងបានជេរប្រមាថថាចុះបើហែងមិនពេញចិត្តនឹងធ្វើទៀនហែងមិនរត់ចូលជួអាចុយម្រាយជេរអីជេរដាក់បដាសាអាត្រូវគ្រាប់ផ្លោងអីចឹងណាអូនឹកក្នុងចិត្តចេះពុកម៉ែបងប្អូនខ្ញុំថាមានតែជាយាអីមកចឹងខ្ញុំនឹកឃើញជាយា អត់នឹងឈឺហ្មងណាអូអត់ពេកអូចា តោហើយគាត់ដូចថាគាត់ភ័យអភ័យអហើយគាត់អត់ជឿពេលហ្នឹងចឹង គាត់អត់ជឿ លឿនពេកលឿនមែនទែនអូយពុកម៉ែបងប្អូនអ្នកឃើញវីដេអូនេះបងប្អូនអើយជួយ share បន្តបន្តថ្ងៃនេះគុណប៉ុនបងប្អូនមកដល់ហើយបាទ អត់នឹកស្មានហ្នឹងមែន អូនមកគ្រូអូនមកស្គាល់អង្គការ អូហើយតាមពិតអត់តាន់ជាទេមែនបងអត់តាន់ជាទេ តាមពិតអត់ទាន់ជាស្រួលតែប៉ុន្តែអពេកសុំលោកគ្រូមក អូ យក ពេកមានកម្លាំងចិត្ត មាន ហ្មង កម្លាំងចិត្ត បាទ អើយហើយខាងបងដែលគាត់ជាវរៈកងទ័ពដែលត្រូវបានជេរប្រមាថហ្នឹងណោះ បាទ តែខ្ញុំដូចជាតាមដានព័ត៌មានអត់បានវាអត់បានគេហៅទៀងទាត់ដូចគេណាអញ្ចឹងខ្ញុំសុំសួរបងបន្តិចថាការជេរប្រមាថហ្នឹងកើតឡើងពីការទិញទូរស័ព្ទអី ការកើតឡើងចេញពីខ្ញុំទិញទូរស័ព្ទពីកិន ចា បាទទិញទូរស័ព្ទកាលនោះអឺមុននឹងទិញស្រេចចិត្តមើលគាត់ម្ដងហើយម្ដងទៀតមើលដែល page ប៉ុនគាត់ហ្នឹងដល់ពេលសម្រាប់ចិត្តទៅទិញទៅក៏មានការផ្ញើមកទូរស័ព្ទហ្នឹងប្រើអត់កើតចឹង អូទៅសុំដូរវិញណោះ សុំដូរវិញ យកលៃពីមិន គាត់តម្លាក់ទីតាំងហើយតម្លាក់លេខឲ្យយើងផ្ញើឲ្យគាត់វិញតាមវគ្គបន្ថែមទៅគាត់ក៏ទទួលយកបានទទួលយកបានគាត់ឆាតប្រាប់មកថាអីវ៉ាន់មកដល់ហើយអញ្ចឹងក៏ខ្ញុំក៏តម្លាក់ QR code ទៅឲ្យគាត់ តែអត់តាន់ឃើញបាញ់ ទៅក៏គាត់មានការខឹងរឿងថាតម្លាក់ QR code ឲ្យទាំងព្រឹកលំអែលណានៃដូចគាត់និយាយទៅបាទ អញ្ចឹងកើតឡើងហ្នឹងដោយសារតែគាត់មកឆាវរបស់គាត់ហ្នឹងណាមកឆាវរបស់គាត់ដែលថាតម្លាក់ QR code តាំងព្រលឹមអញ្ចឹងទៅក៏ ហើយអូនដោយសារសុំកាត់ប្រសាសន៍អូនពុកម៉ែបងប្អូនដោយសារនៅក្នុងចំណុចហ្នឹងគឺស្ត្រីជាអ្នកដែលលក់ទូរស័ព្ទឲ្យលោកប្អូនហ្នឹងហើយទូរស័ព្ទហ្នឹងគឺប្រើអត់កើតទេហើយចង់ទៅគាត់ថាសុំជាប្រាក់វិញហើយនាងហ្នឹងបានជេរប្រមាថថាចុះបើហែងមិនពេញចិត្តនឹងធ្វើទៀនហែងមិនរត់ចូលជួអាចុយម្រាយជេរអីជេរដាក់បដាសាអាត្រូវគ្រាប់ផ្លោងអីចឹងណាអូយបងប្អូនអើយនិយាយទៅគឺខ្ញុំឃើញហើយខ្ញុំស្រត់ចិត្តហើយខ្ញុំជួបគាត់នៅសៀមរាបហើយទៅគាត់ថាគាត់អត់មានម៉ូតូទេម៉ូតូគាត់ហ្នឹងឆេះអស់ពេលសង្គ្រាមអញ្ចឹងទៅខ្ញុំក៏សុកចិត្តថតខ្ញុំថតទៅខាងសុំគុណបុណ្យអីឲ្យប្អូនស្រីជាយាហ្នឹងបានជួយឥឡូវដូចបំណងហើយដល់ពេលប្អូនស្រីគាត់ឆាតមកថាជូនម៉ូតូគាត់ខ្ញុំស្រឡាំងកាំងហ្មងខ្ញុំញ័រដៃញ័រជើងហើយខ្ញុំប្រាប់គាត់គាត់អត់ជឿបានន័យថាវាលឿនពេកបាទវាលឿនពេក ខាងនោះ អូយ ប្រពន្ធមែនអូចាជំរាបសួរបងមកបងចូលមកបងមកអញ្ចឹងជាក់ស្ដែងរឿងហេតុដូចជាបានដឹងហើយអញ្ចឹងខាងបងស្រីហ្នឹងដូចជាគាត់ជាប់ពន្ធនាគារហើយវាជាការផ្ដាំផ្ញើមួយសម្រាប់សង្គមដោយថាយើងកុំគេហៅថាប្រើអាភាសាមួយដែលថាប្រមាថកាត់ទៀនទៅលើអាយុជីវិតអ្នកដតីហ្នឹងហើយហើយប្រើភាសាអសុរោះទៅកាន់បុគ្គលដែលគេហៅថាអានេះប្រហែលជាគាត់មើលមកថាអូបងប្រុសហ្នឹងអូតូចទៀបជាងគាត់អន់ជាងគាត់អីអញ្ចឹងណាបានភាសាខ្លះគាត់ប្រមាថហួសប្រមាណពេកវាពិបាកហើយធ្វើឲ្យគាត់ចាដូចដែលឃើញជាក់ស្ដែងអញ្ចឹងអ្នកនរច្បាប់ប្រទេសយើងគឺកាន់តែតឹងរឹងហើយអញ្ចឹងភាសាប្រមាថកាប់ទៀនគឺគួរតែកុំប្រើហើយនេះបងស្រីហ្នឹងបើគាត់និយាយតែហេតុផលជាមួយនឹងបងប្រហែលជាអត់មានរឿងហ្នឹងកើតឡើងនិយាយចំគោលដៅណា គាត់អីចឹងហើយគាត់ អូគម្រាមប្តឹងទៀតអូអញ្ចឹងមានថាមានគម្រាមប្តឹងទៀតបង ឲ្យដោះស្រាយតាមផ្លូវច្បាប់ដល់បើមិនសុខចិត្តទេគាត់ឲ្យឡើងមកយកទៅគាត់អត់ផ្ញើឲ្យចឹងទៅ ហើយតម្លៃប៉ុន្មានទៅទូរស័ព្ទហ្នឹង 130ប៉ុណ្្នឹងឯង 130ឡើងចុះ ទិញហើយគាត់ប្រើ វាមិនអស់ តដើរសួរគេគាត់ដើរប្អូនស្រីពីអ្នកដីពុនសួរថាគេថាប្រើកាត់យ៉ាងម៉េចប្អូនស្រីពេលហ្នឹង ទូរស័ព្ទហ្នឹងពួកខ្ញុំប្រាប់ថាបងទូរស័ព្ទហ្នឹងបង្កើតកម្មវិធីអត់កើតទេធ្វើអីក៏កើតដែរតែគាត់ថាយកឲ្យជាងមើលទៅខ្លាចពួកខ្ញុំអត់ចេះប្រើដល់ពេលយកឲ្យជាងមើលពី3ជាងទៅគេថាទូរស័ព្ទហ្នឹងអត់ចឹងទេប្រើអត់កើតដល់ពេលហ្នឹងអូនលក់ឲ្យជាងវិញដែរតែជាងអត់ទិញ តែពេលដែលគាត់ live គាត់អត់បានបញ្ជាក់ថារបស់ចិនទេ បានប្រពន្ធ ប្រព័ន្ធតោះយើងឥឡូវនេះខ្ញុំក៏អាចនិយាយបានថាដោយសារខ្ញុំឃើញវីដេអូបងដូចគ្នានិយាយអស់ណាចាអញ្ចឹងហើយខ្ញុំសម្រេចថាខ្ញុំបកគលជាអំណោយម៉ូតូនេះជូនទៅកាន់បងចាហើយពិនិត្យមើលទៅតើពេញចិត្តអត់ ពេញចិត្តហ្នឹង ពេញចិត្តខ្លាំងហ្មង ពេញចិត្តខ្លាំងរំភើប ចាអរេអានេះក៏វានេះដែរណា ឡើងក្នុងស្រួល ឡើងភ្នំស្រួលហើយអានេះក៏ថ្លៃដែរណាអានេះជាង2000ដុល្លារណា ស៊ីនឹងខោអាវ ស៊ីនឹងខោអាវនិយាយពណ៌តិចមកពណ៌តាហ៊ានហ្មងណា បាទពណ៌តាហ៊ានបាទ ចា មើលទៅ ឡើងភ្នំក៏ស្ទនង អាយ៉ាឡើងភ្នំក៏ទៅនឹង ឥឡូវចេះ ចា ឥឡូវទទួលបានពីប្អូនស្រីពិតប្រកបឥឡូវអារម្មណ៍ពេលហ្នឹងអារម្មណ៍មិនអាចប្រាប់ពុកម៉ែបងប្អូនបានទេព្រោះពុកម៉ែបងប្អូនតាមដានមែនទេណា គឺខ្ញុំជួយចូល បែកញើ ដល់ថ្នាក់លោកគ្រូពេទ្យអត់ឲ្យចេញសុំលោកគ្រូពេទ្យ អូយ សុំសួរតិច បាទបាទអូនបាទបាទបាទ បងនេះអីដែរជំងឺ អឺកាលមុនចូលឆ្នាំនោះខ្ញុំលើកគ្រប់លៀនផានលើកអីស៊ីម៉ងទីថងហ្នឹងលើកទៅយើងជឿយើងលើកខុសតំណងទៅក៏វាជឿទៅភាព ជាប់មែនគេហៅលៀនឌីហីបងលៀនឌីហី គេហៅលៀនឌី អូអាហ្នឹងអត់បានទេណាបងអាហ្នឹងខាងប៉ែតឲ្យវះហ៎អត់ហ៊ានវះហ៎ គ្រូពេទ្យឲ្យវះបានអត់ហ៊ានវះ នឹកក្នុងចិត្តចេះពុកម៉ែបងប្អូនថាមានតែជាយាអីមកចឹងខ្ញុំនឹកឃើញជាយាបាទឥឡូវបានបងស្រីជូនចឹងទៅគាត់និយាយទៅគាត់ឆាតមកបងរាល់ថ្ងៃគាត់ថាបានមានអត់គាត់ឆ្ងល់គាត់នៅតែ បានមិនអត់អីគាត់ឆ្ងល់ថាមិនឲ្យផុយផុយម៉ែ លឿនពេកអាច ឲ្យមកគាត់តែនិយាយភ្លាមឲ្យភ្លាមមែនចឹងគាត់ថាលឿនពេកហ៎អត់បានសួរនាំអីសិនអីចេះចេះណាអូចាឲ្យមែនតើណារបស់ប៉ិតណាចាចាតា OK យើងថតរូបជុំគ្នាតាមកបោះទៅព្រោះខ្ញុំមកចេញទៅក្រៅដែរបងចា។